នាយជន្ទៈសុខរីកអ្នកសម្រាប់ជោកដោយឈាមត្រជានាយជន្ទៈជាអ្នកស្រុកក្រុងរាជក្រឹតគេមានอาชีพចំណំជោកហើយសម្រាប់ជោកលក់គ្រប់គ្នាទៅប ᱷ ៅគេថាជន្ទៈសុខរីកជន្ទៈដែលប្រែថាអ្នកសម្រាប់ជោកគេបាននាំស្រូវដាក់រតេះទៅតាមជំនបទ ហើយប្រកាសអញ្ជើញឲ្យអ្នកចិញ្ចឹមជ្រូកនាំកូនជ្រូកមកលក់ដោយគេឲ្យថ្លៃជ្រូកជាស្រូវមួយទៅពីរត្រោលសម្រាប់កូនជ្រូកមួយក្បាលនៅពេលដែលស្រូវអស់ហើយគេក៏ចិញ្ចួនកូនជ្រូកទាំងអស់ហ្នឹងមកចិញ្ចឹមរហូតដល់ធំហើយដល់ពេលវាសម្លាប់ជ្រូកលក់ កែម iel វិធីសម្រាប់ជ្រូកដូចតទៅនេះផ្ដាំដល់ការចាប់ជ្រូកចងឲ្យណែនហើយដំជ្រូកឲ្យញោញួរនៅពេលសាច់ជ្រូកហើមហើយកែប្រ ாய் ឈើខ្ទាស់មាត់ឲ្យច្រកទឹកដៅចូលដើម្បីលៀងសម្អាតពោះវៀនលៀងបន្តែងអាហារទាំងចាស់ទាំងថ្មីព្រមទាំងរបស់មិនល្អចេញមកកែច្រកទឹករហូតដល់ទឹកដៅហូរចេញតាមគូត លាយចិត្តទឹកថ្លាថ្លាជ្រូកខ្លាក៏ដាក់ខ្ជិលស្លាប់ជ្រូកខ្លាក៏នៅមិនតាន់ស្លាប់ហើយប្រើទឹកដៅស្រោចតាមស្បែកដែលក៏ខ្វក់ចែងប្រើភ្លើងដុតពីស្មៅរលរោមហើយប្រើដាវកាត់កោជ្រូកឲ្យដាច់បន្តមកប្រើចានត្រង់ឈៀងຕົកហើយគេលះសັດជាចំណាយចំណែកຕົកសម្រាប់ហូបឯងហើយក៏លួ ក <th ែធួដូចនរោត45ឆ្នាំកែមិនដែរចូលទៅព្រះវេលូវាន់វិហារមិនដែរថ្វាយបាយឡាយសូម្បីតែមួយវេកប៉ុនផ្សេងផ្សេងកែក៏មិនដែរធ្វើថ្ងៃមួយរោគមະຍាងបានកើតឡើងរាងកាយរបស់កែក្តៅដូចរាងកាយរបស់កែ ទៅនៅក្នុងអវិជ័យនិរោចហើយភាពក្តៅនៅអវិជ័យនិរោចបានកើតឡើងដល់គេនេយជុនថាដឹងបានតែម្នាក់ឯងថាជាកម្ដៅដែលកើតពីអកុសលបានផ្ដាល់ផលឲ្យភាពក្តៅបានបង្កើនភាពទុកកាយទុកចិត្តតើនឡើងកើនឡើងរហូតគ្រប់គ្រងសតិមិនបានគេស្រែកយំឡើងដូចជ្រូក ដែលត្រូវវាយដំច្រកទឹកកដៅវាបេងផ្ទះភរយាឲ្យនឹងញាតក្រែងចិត្តអ្នកចិត្តខាងតើជួយគ្នាចាប់គេខាងទុកក្នុងបន្ទប់ទោះបីជាយ៉ាងណឹងពេលយកសម្លេងយំដោយជ្រូករបស់គេក៏បានលើឡើងទៅដល់7ផ្ទះធ្វើឲ្យអ្នកចិត្តខាងដេកមិនលក់ ពុទ្ធិកោចូលមកបិណ្ឌបាតនៅម្ដុំនឹងបានលឺសំឡេងជ្រូកស្រែកយំគិតថានាយជុនថាសម្រាប់ជ្រូកលក់ដូចរាល់ថ្ងៃនៅថ្ងៃទី8ភិក្ខុទាំងឡាយបានបានលឺសំឡេងជ្រូកស្រែកហើយត្រឡប់ទៅដល់ព្រះវេលុវ័នវិហារបានក្រាបទូលព្រះពុទ្ធថានាយជុនថាសម្រាប់ជ្រូកនៅក្នុងផ្ទះមកប្រាំពីរថ្ងៃហើយថ្ងៃនេះ ប្រហែលជាគេមានកម្មវិធីមង្គលអ្វីមួយយ៉ាងតើមិនបានលើសសម្លេងជ្រ وق ស្រ័យទៀតហើយខ្ញុំអាចាគេគ្មានមេត្តាចិត្តឬករុណាចិត្តកើតឡើងខ្លះឡើយព្រះពុទ្ធជាម្ចាស់ត្រង់ตรាស់ថាគេមិនបានសម្រាប់ជ្រ وق ឡើយគេកំពុងជួបផលរបស់អកុសលកម្មគេត្រូវភៀបក្តៅក្រហាយពីអ្វីចិត្តមហានុរោទៈដកទៅ តើបង្ចែងសម្លេងស្រែកដោយជ្រោកមករហូត7ថ្ងៃថ្ងៃនេះជាថ្ងៃទី8គេបានដាច់ខ្យល់ស្លាប់ចូលទៅដល់លវីចៃមហានុរុរហើយភិក្ខុតាំងឡាយទូសួរថាគេបានជួបភៀបទុកសោកនៅលើโลกនេះហើយនៅត្រូវសោកសៅទៀតឬព្រះអង្គ ព្រះពុទ្ធទ្រង់ตรัสថាត្រូវតែជាអញ្ចឹងហើយអ្នកប្រមាថរំលែងត្រូវសោកសៅក្នុងលោកទាំងពីរ